kakae man.
Bye.
ban ấy trên đường máu dương trên mặt tình đóm hơi ពុទ្ធិសម្បទាមេសម្បសង្ឃិនភិវេនសទិសោទយវនតេនខតយកភូតានំរណាប្រតសានភិវេនអនវតេសំឧបតវេចយងសុហងសកមេនងពិធីកាត់សក់បង្កក់សរីកូនប្រកូនស្រីទូបានសរីសុស្ដីកាត់ពរជ័យគ្រប់ប្រការប្រកបមេនងបច្ចមេនបានអ្វីជាបន្ត
cho kia con của mẫu.